បាទអ៊ំពុំមេងថ្ងៃនេះពួមនំយកជំនួយមកផ្ដល់ឲ្យទូសាទឈឿនទៀតអ៊ំពុំមេងបាទមានវិជែងមានអំបិលមានស្ករមានសំណាញ់ជាពិសេសសំណាញ់រឿងទំនើបនេះសំណាញ់ទឹកត្រីទឹកស្អាវទឹកជ្រូកហើយប្រហុក5គីឡូអង្ករ2-3អ៊ំពុំមេងណាបាទហើយតាខឿនជួយលើបន្តិចតាខឿនបាទអញ្ចឹងនេះជាជំនួយមកពីខាងរដ្ឋកាលីហ្វ័រញ៉ាបាទទីក្រុងសាន់ហ្វានស៊ីស្កូបាទម្ចាស់ទៀនមានឈ្មោះដូចខាងក្រោមបាទមួយអ្នកស្រីប៉ានិងក្រុមគ្រួសារបាទគាត់បានផ្ដល់ជាថវិកាចំនួន200ដុល្លារបាទទី2អ្នកស្រីប៉ៃជាតិបាទព្រមទាំងកូនចៅបាទក៏បានផ្ដល់យថាវកាចំនួន50ដុល្លារបាទសរុបថវិកាទាំងអស់រួមមានចំនួន250ដុល្លារសហរដ្ឋអាមេរិកទី1ផ្ដល់ឲ្យខ្ញុំបាទមួយទូចនឹងភរិយាចំនួន50បាទថវិកា200ដុល្លារសម្រាប់ទិញសំណាញ់បាទ1បាទដើមស្វាយដើមខ្នុលដើមដូងបាទផ្ដល់ឲ្យគ្រួសារតាខឿនបាទថែមទាំងអង្ករ2បៅនិងទឹកត្រី1យួរនឹងទឹកស្អ៊ីវ1យួរសាច់ជ្រូក1គីឡូប្រហុកបាទ5គីឡូនៅសល់ថវិកាសម្រាប់គ្រួសារតាខឿនធ្វើបុណ្យជុំបិណ្ឌបាទហើយក៏សូមអរគុណទៅដល់អ៊ំស្រីដែលផ្ដល់ជាថវិកាលើកមុនចំនួន100ដុល្លារដែលផ្ញើតាមរយៈអ្នកមីងស្រីប៉ានឹងដែលអ៊ំស្រីកើតរស់នៅរដ្ឋកាលីហ្វ័រញ៉ាក្រុងម៉ាឌីស្តូសហរដ្ឋអាមេរិកបាទចាំជួយលើអង្ករបន្តិចតើខឿនលើករួយអត់តែលើមិនរួយតែលើកែវស្រាលើករួយទៅដាក់ត្រង់មកអង្គុយចាត់បាក់អើហើយរងងាយទៅខាងណារូស៊ីអីហើយរស់អូត្រីបងប្អូននេះនោះអូត្រីនេះបានសិលវិកបទៅគាត់ហើយអូត្រីនឹងបានលក់ដែរបានតិចតួច5000នៃត្រីខ្នប់បងប្អូនមីឆ្ងាញ់ណាស់ត្រប់ស្រែត្រីឆ្ងប់នឹងយកលេខ1អាត្រីខ្នប់ត្រីនេះនឹងលេខ1ឯងមហូបស្រាប់អ្នកបាទគាត់ឃ្លានច្រើនណាស់ហ្នឹងចាណាអ
ហើយវិចមកដល់លេងឈប់បាយអស់ហ្នឹងពូឆ្ងាញ់ឆ្ងាញ់ពូប្រទេសណាឆ្អែតហើយអូឆ្អែតហើយជីបមកទៅរៀនមែនទៅរៀននឹង3នាក់ឯងរងថ្ងៃហ្នឹង3ទៅរៀននឹង3នាក់ឯណោះហើយមានបានរោទពាំងរយគេខ្លះណាមកធ្វើទៅទីសណ្ឋភោគអាខាងលុប300មានបានក្រងស្បៅអីគេខ្លះក្រងនឹងឈឺលំហើយចូលប្តីគេរងហើយទៅណាស្នាទៅអ៊ូត្រីអីហ្នឹងបើអត់ដឹកបាទនឹងវាឈឺកាលនេះឈឺហើយនេះសាច់ជ្រូក1គីឡូទិញយកមកឲ្យថាកម្លៃថាដូររសជាតិពីត្រីខ្នប់មកសាច់ជ្រូកវិញមើលយ៉ាងម៉េចដែរអត់ដឹងទេហើយលោកថាចង់ឆ្ងាញ់ណាចង់ប្រឡាក់ចង់ជៀនណាសាច់ជ្រូក1គីឡូហើយសំណាញ់ចេះបងអត់តើឃើញសំណាញ់ទិញសំណាញ់ឲ្យតើឃើញមួយទុកគាត់បងចេះបងអត់ចេះតិចតិចសบายចិត្តអត់ទៅពេលឃើញបានសំណាញ់សំណាញ់ពួរលុយទេសំណាញ់ពីពួរបាទសំណាញ់មួយ50ដុល្លារនេះសំណាញ់ហើយក2 B អស់70ដុល្លារប្រហុក5គីឡូអស់100,000ស្មើនឹង25ដុល្លារហើយនេះទឹកត្រីទឹកស្អ៊ីវស្ករប៊ីចេងសាច់ជ្រូកចូលប្រហុកខ្មែរមកឲ្យប្រកៅអាចចូលប្រហុកណាអត់ទៅកៅចុះមានប្រហុកបងឆ្នាំអានេះមានប្រហុកបងឆ្នាំឯណាគាត់អត់ចេះគាត់អត់ចេះនេះឯងអត់ចេះហូបប្រហុកមានតកៅឯងចេះទេអត់ចេះទេចេះតែទឹកដៅទៅនោះណាឃើញកូនឆ្លាតជាងព្រោះអាប្រហុកអត់តកៅនោះសង្ស័យបាំងឆ្នាំអានេះប្រហុកធ្វើខ្លួនឯងតែនេះឯងក៏ខ្លះញ៉ាំធ្វើនោះមិនទៅខ្លះមានចេះបានធ្វើប្រហុកខ្លះដែរឆ្នាំមុនហូបបោះហើយបោះហើយបាទបានមកក៏នោះបាទអ៊ំពូមីងឥឡូវនេះជួបជាមួយគ្រូសាស្ត្រាចារ្យសាជាថ្មីម្ដងទៀតហើយបាទក្នុងឱកាសមុនបុណ្យជុំបិណ្ឌនេះបាទហើយក៏ពំនាំយកអង្ករចំនួន2 B បាទ1 B 35ដុល្លារបាទ2 B អស់70ដុល្លារហើយប្រហុកទិញអស់25ដុល្លារបាទហើយនឹងសំណាញ់50ដុល្លារបាទហើយនឹងគ្រឿងបរិភោគបាទមានស្ករមានប៊ីចេងមានទឹកត្រីទឹកស្អ៊ីវមិលមានស្ករសមានអំបិលមានប៊ីចេងតែសាច់ជ្រូកបាទបន្ថែមទៀតហើយម្ចាស់ទៀនហ្នឹងគាត់ឲ្យទិញដើមស្វាយដើមដូងអីប៉ុន្តែខែនេះអត់មានទេបងប្អូនបាទអត់មានហ្នឹងដោយសារតែខែនេះភ្ជុំកលាយជប់ជុំបិណ្ឌហើយនៅក្នុងស្រុកប្រទេសកម្ពុជារបស់យើងគឺដល់រដូវកាន់បិណ្ឌបាទដល់រដូវកាន់បិណ្ឌហើយនឹងរដូវជុំបិណ្ឌនេះគឺបងប្អូនមួយចំនួនគាត់អត់បានយកដំណាំដើមស្វាយដើមអីមកលក់ទេដូចដើមដូងដើមអីចឹងណាបងប្អូនមីងពោះស្រុកនេះស្រុកព្រៃមិនមែនដូចផ្សារដូចចង់ទិញដើមដូងដើមអីទៅគឺមានកសិដ្ឋានគេបដោះលក់បដោះអីដល់ពេលនៅស្រុកព្រៃនេះអត់មានកសិដ្ឋានទេចាំតើគេមកលក់បិណ្ឌខាងពួកខ្ញុំនឹងអាចបានទិញបានជុំបកគលឲ្យក្រុមគ្រួសារដែរអ៊ំពូមីងជួយចិត្តម្នាក់ណាជួយចិត្តគ្រួសារមួយណាចង់ឲ្យគាត់ដាំអ្វីអាហ្នឹងទៅមានអ៊ំពូមីងណាបាទប៉ុន្តែដោយសារតែខ្ញុំអត់បានទិញអញ្ចឹងទេថវិកាចំនួន200ដុល្លារ
បានទិញអស់នៅសល់150,000បាទជំនួយនេះមកពីខាងរដ្ឋកាលីហ្វ័រញ៉ាទីក្រុងសាន់ហ្វ្រានស៊ីស្កូបាទអ្នកជំនួយថវិកាទាំង$250មានឈ្មោះដូចតទៅបាទ1អ្នកស្រីប៉ាក់នឹងក្រុមគ្រួសារបានផ្ដល់យថវិកាចំនួន$200សហរដ្ឋអាមេរិកបាទ2អ្នកស្រីប៉ាយជាតិបាទព្រមទាំងកូនចៅបានផ្ដល់យថវិកាចំនួន$50បាទសរុបថវិការួមមានទាំងអស់ចំនួន$250បាទ1ផ្ដល់ឲ្យខ្ញុំបាទក្មួយទូចនឹងគ្រួសារចំនួន$50ថវិកានៅសល់$200បាទសម្រាប់ទិញសំណាញ់មួយទិញដើមស្វាយមួយដើមទិញដើមខ្នុរមួយដើមបាទនិងដើមដូងមួយដើមឲ្យគ្រួសារតាខឿនប៉ុន្តែអត់បានទិញទេដូចខ្ញុំនិយាយជ្រាបខាងដើមហើយព្រោះខែនេះខែដូវកាន់បិណ្ឌហើយនឹងភ្ជុំអញ្ចឹងអ្នកលក់អត់មានដឹកយកមកលក់ទេបែបគាត់សារ៉ាហើយអង្គមីចាំមើលប្រមាណថ្ងៃហើយបែបចាស់ទៀនគាត់ចាំមើលផ្លូវតែស្មើណាយកមកឲ្យដោយសារតែចាំដើមឈើឥឡូវដឹងថាដើមប៉ុនកាន់បិណ្ឌហើយនឹងប៉ុនភ្ជុំនេះអ្នកដឹកលក់គាត់ឈប់ដឹកលក់ហើយហើយសួយតើរួចនៅដើមប៉ុនភ្ជុំបានគាត់មានដឹកលក់ទៀតអញ្ចឹងណាអង្គមីអញ្ចឹងអត់បានទិញទេដើមឈើទាំង3ដើមនេះបាទអញ្ចឹងហើយទិញអង្គរឲ្យតែខឿនបាទចំនួន2បាវបាទអស់$70ទឹកត្រីមួយយួរទឹកស្អ៊ីវមួយយួរបាទសាច់ជ្រូក1គីឡូប្រហុកបាទ5គីឡូបាទសំណាញ់1បាទហើយនៅសល់ថវិកា150,000រៀលបាទជូនទៅដល់ក្រុមគ្រួសារតាខឿនណាហើយនេះសំណាញ់ទុកបងត្រីបាទហើយមានអ្វីថ្លៃណាស់អរគុណតំចាស់ទៀនអត់ប្រពន្ធអត់ចេះអត់អត់ចេះឲ្យពូទេអត់ចេះឲ្យពូក្នុងឆ្នាំជាមកពូគាត់ទីទួយយកអមអង្គនួយបានអត់ត្រេទឹកស្អ៊ីវក៏ចំណាញ់ជេងអូមានសក្តីសុខនៃចម្រើនបាទសាធុសាធុអំព្រះណាខ្ញុំជិះព្រះឯងហើយអំព្រះព្រះមានកូនភាសាមួយអាយុប្រហែលគាត់ដែរបាទឪពុកស្រីលៃនៅអូជញ្ញកូនភាសាគាត់អំមីកូនគាត់ទាំងអស់ដូចប្រហែលកូនខ្ញុំ6ទាំងអស់6នាក់បាទប្តីអស់3ហើយនោះប្តីអស់3ហើយនៅ3នៅប្រុស2ស្រី1ហើយខាងនោះឈ្មោះអីទេខ្ញុំជិះអត់ទេឈ្មោះលឿនឈ្មោះលឿននេះបាទនេះនេះມັນឈ្មោះអឺខឿនណេតខឿនណេតទេម៉ៃសេរីម៉ៃសេរីមកពីតាម៉ៃសេរីអូឈ្មោះចតាម៉ៃសេរីមួយស្រីម៉ៃសេរីចាហើយហៅណេតបាទហើយខាងនេះខឿនដល់នោះប្រើឈ្មោះចតាវិញចតាអឺដល់ឯនេះប្រើឈ្មោះតកូលអៅនេះវិញខឿនខឿនអីខិតបាទខឿនខឿតខឿនខិតដល់ពេលនោះម៉ៃសេរីតបាទដាក់តាវាដាក់ឆ្តាខុសមួយទៅចុះកូន3នាក់ទៀតដាក់អីយោអានោះមាននោះខឿនរឿតខឿនរឿតខឿនអស់ហើយខឿនសលឿតខឿនលឿតខឿនសរិងខឿនវ៉ានីខឿនសរិងមួយខឿនសរូនអូខឿនសរូនដាក់ឆ្តាដាក់ទី1នេះតែមួយនេះឯងហើយមូលហេតុអីបានថាដាក់ឈ្មោះកូនស្រីពើនឹងដាក់ទៅជីតាវិញខ្ញុំដូចឆ្ងល់វិញនេះចូលវិញដាក់ឆ្នាំដាក់ជីតាហើយបាទដាក់ជីតាកុកនៅពីអូហើយហ
ហើយមួយតិចទៀតមានទ្រព្យសម្បត្តិតរោតអៅរោបានលុយច្រើនមានផ្ទះច្រើនអត់ឲ្យណាឈ្មោះខុសគេអត់មានចិត្តតកូលតខឿនហងហើយតកូលម៉ៃឲ្យមានអន់ចិត្តអត់ហងហងតាជម៉ៃក៏អោទៅនិយាយខាងអោមថាយើងបាទនេះគាត់នឹងនិយាយលេងយើងពុំវិញយករៀងអន់ចិត្តទៅអូនតំហើយអេមែនមើលមែនមានអន់ចិត្តទេមានអន់ចិត្តអត់បាទមកយានវល់ឲ្យអូនមួយបាទហើយកូនទាំងអស់មានតកូលឪទាំងអស់ខុសតែឯងដាក់ជីតាអៀនវត្តហើយបាទនិយាយលេងអង្គមីងចាគណៈកាកភពផ្លៃលេងអញ្ចឹងថ្ងៃនេះគឺខ្ញុំនាំយកសំប្រាក់បរិភោគហើយនឹងសំណាញ់ហើយនឹងសាច់ជ្រូកស្ទឹកត្រីទឹកស្អ៊ីវស្ករប៊ីចេងអំបិលប្រហុកយកជូនគុំគូសារធឿនហើយសល់លុយ 150,000 ហ្នឹងទៅជូនទៅដល់គាត់ហើយរឿងដើមស្វាយដើមអីហ្នឹងប្រចាំមានទុកទិញខ្លួនឯងខ្លះទៅណាចាបាទពួកម្ចាស់ទៀនគាត់ថាឲ្យទិញដើមស្វាយមួយដើមដើមដូងមួយដើមដើមខ្នុរមួយដើមតែដើមនេះមិនដើមបនកាន់បិញហើយនឹងភ្ជុំជីបចូលដល់ភ្ជុំហើយអ្នកលក់គេផ្អាកលក់ហើយផ្អាកដឹកលក់ហើយព្រោះយើងនេះអត់មានអ្នកណាបំណោះលក់ទេបាទអត់មានណាមានជំនាញបំណោះកូនឈើលក់ទេបាទអញ្ចឹងហើយនៅសោកថាវការជួយទៅដល់គាត់ហើយថាវការទាំងអស់នេះគឺថាវការមកពីទីក្រុង San Francisco រដ្ឋ California សហរដ្ឋអាមេរិកបាទទី1អ្នកស្រីប៉ប៉នឹងបាទព្រមទាំងក្រុមគ្រួសារបាទគាត់បានផ្ដល់ចិត្តវិការចំនួន200ដុល្លារបាទទី2អ្នកស្រីប៉ាយជាតិព្រមទាំងកូនចៅគាត់បានចូលរួមចិត្តវិការចំនួន50ដុល្លារសរុបថវិការទាំងអស់មានចំនួន250ដុល្លារមួយផ្ដល់ឲ្យខ្ញុំបាទខ្មិចទួយចំនួន50ដុល្លារ200ដុល្លារទិញគ្រឿងបរិភោគជូនដល់ក្រុមគ្រួសារតាខឿនហើយសល់ថវិការគឺផ្ដល់ជូនគាត់ហើយមាញ់អំពុមេងដើមឈើអត់បានទិញទេបាទហើយក៏សូមអរគុណអ៊ំស្រីផ្ដល់ថវិកាលើកមុន100ដុល្លារដែលផ្ញើតាមរយៈអ្នកស្រីប៉ានឹងដែលអ៊ំស្រីគាត់រស់នៅបាទរដ្ឋកាលីហ្វ័រញ៉ាទីក្រុងម៉ូឌីស្តូសហរដ្ឋអាមេរិកបាទហើយក្នុងវីដេអូនេះមានតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនអំពុមេងនិយាយតាបើមានកំហុសខុសឆ្គងនៅប្រការណាមួយពាក្យពេចន៍ត្រង់ណាដែលមិនសមរម្យក៏សូមខន្តីណាភ័យទោសពីសំណាក់លោកឪពុកអ្នកម្ដាយអ៊ំពុមេងយាយតាគ្រប់ក្រុមគ្រួសារហើយក៏សូមជូនពរពុកម៉ែបងប្អូនអ៊ំពុមេងយាយតាជាម្ចាស់ទីនិងម្ចាស់ថវិកានិងអ្នកតាមដានទស្សនា Channel YouTube ខ្ញុំបាទពតូចទាំងអស់ឲ្យសុខសប្បាយទាំងអស់គ្នាក្នុងឱកាសបុណ្យកាន់បិណ្ឌបាទនិងបុណ្យជុំបិណ្ឌនេះឲ្យជួបនៅសុខចម្រើនរកទទួលទានមានបានជាផុតពីជំងឺផ្សេងផ្សេងសត្រូវមកពីមុខឲ្យរលងសត្រូវមកក្នុងឲ្យរលីសត្រូវមកឆ្ងាយផ្លាច់ជីវិតរបស់ងាមបានសុខអីកាលណាឯងចឹងខ្ញុំបាទពុទ្ធិសូមអរគុណនិងសូមក្រុមទីលាពុកម៉ែបងប្អូនអំពុមេងនិយាយតាចាំជួបគ្នានៅក្នុងវីដេអូវគ្គក្រោយអរគុណច្រើនទៀតបាទចុងអរគុណណាស់ទៅសិនណាចុងលីលីបាน้ำมันไม่คลักเข่าดองกันน้ำคลักเข่าดองกันน้ำ
នេះនេះខាងគ្រូខ្មែរបាទទេដឹងហើយណរស់ឲ្យយាយដកគ្រប់ដកគ្រប់ចាបើបាត់តើគេចាប់វិញគេជំនឿហើយណាបាត់តើហៅបាត់តើបាត់ប្រលហៅបាត់តើចូលតែបាត់ប្រលហៅបាត់ពីងមិនកើតអោតើក៏ប្រាប់អានឹងក្តោបក្រក់ហើយម៉ាម៉ាអានេះរឹសក្តោបក្រក់ចាមិនក្តោបក្រក់ទេរឹសក្តោបក្រក់រឹសក្តោបបាទតែវាទុំឆែមមួយហើយនឹងរឹសបាត់ត្បាល់តើបាត់តលអានេះហឺនេះយើងខ្មែងត្រីច្បាស់ត្រីហើយឆ្នាំអានេះស្អីវល់គុយអីវល់ស្អាតអានោះវល់គុយយើងព្រោះអត់ច្រើនថាវល់ធូបសំជោគគ្នាប្រហែលមុខដល់កើតឆ្នាំបើ25មុខមានបាត់មានវើបាត់ត្បាល់ឬបាត់ត្បាល់បាត់តលអូរឿងបាត់តលវើវើព្រឹកដាក់ក្តោកប្រុកវល់គុយគេចាប់គេចាប់ឬក្រងឬសង្ខារចឹងអូច្រើនណាហើយដល់ពេលប្រាប់មុខរូបប្រមុនចឹងមិនខ្លាចញឹមយកទៅផ្សំយកចុះយកចុះអត់ខ្លាចលោកខាត់ញឹមដំណើមរបស់តែតែមិនទេព្រះហើយមិនទេមិនបានថាប្រាប់មិនចេះអីអត់តិចអត់ទីអីខ្ញុំដំណើមរបស់អីខាងសំឆ្នាំខ្មែរអីណាអត់ទេខ្ញុំក៏លឹងលៀមដៃណាខ្ញុំសិលមកឲ្យពួកខ្ញុំចុកប្រោបផងហ្នឹងលោកទឹកខ្ញុំទឹកយកទៅសំឆ្នាំឲ្យដលោមទឹកអូមួយឆ្នាំហើយព្រឹកមកខ្ញុំឆ្នាំហើយចាបាទទីមួយទីដលោមទឹកនេះអាចកូនឆៅកើតបងប្អូនចាខ្ញុំឆៅនឹងទឹកមកជួខ្ញុំទឹកដលោមល្មេតនេះសម្បត្តិចេះនោះជីកយកទៅហូបយាយតាក់ទៅប្រាប់ទៅម៉ាលេតាមអញហើយជីវកម្មត្រង់នេះដូចឃើញបើជីវកម្មដូចរៀងច្រើនជាងមុនអ្នកភូមិចាស់ត្រង់ស្បូវរាល់ថ្ងៃណាគាត់ត្រង់ស្បូវហើយមួយថ្ងៃបានប្រហែលកណោបបានជិះណាក៏ដប់ណាដប់កណោបណាយាយថ្ងៃដប់កណោបបើខំត្រង់ជួយជុំគងណាពេទ្យចុះជួយជុំគងខ្ញុំក៏ជិះណាក៏បាន9បាន8ថ្ងៃណាចូលជីវកម្មបាន10ហើយថ្ងៃ10កដប់ហ្នឹងមកកណប់មកកណប់2000ចាបាទមកកណប់2000ដល់កណប់20000មួយថ្ងៃរោចំនួនបាន20000ចាអាហ្នឹងបើសិនគេទិញណាចាបើអត់ទិញមកកាទិញចោលបើអត់ទិញទុករលួយចោលអត់ទិញទុកប្រាក់ត្រឹមនឹងត្រង់ទីកុំអស់ទេទុកលួយចោលលួយឆានបាទអានេះវាខ្លោតនេះតាអូនវាខ្លោតហ្នឹងហើយដើមដើមក្លោតដែលដូចឃើញគេដាក់រូបមកត់អប្សរានៅតាមកោវត្តចានេះហើយក្លោតនេះហើយវល់ក្លោតហ្នឹងឆ្នាំហ្នឹងឆ្នាំបាត់អីក្លនឆ្នាំបាត់ក្លនក្លនរងបាត់បាត់ជើងទល់លើមកបាត់ជើងអត់ស្រួលវត្តលេខគ្នាទៅគេថាអញ្ចឹងមិនយកទៅដាក់ឲ្យបងផ្លៃខ្ញុំសាកមើលពីឆ្នាំ2ឆ្នាំគាត់ទទួលបាទជំនួយឲ្យគ្នាគាត់អ្នកលក់ឆ្នាំគាត់ចេះបញ្ចុះបញ្ចូលណាតែគិតជឿជឿទេបើជឿបើផឹកទៅបាត់អាហ្នឹងគេជឿហើយនេះផឹកទៅបាត់គេជឿហើយផឹកទៅបាត់គេនឹងជឿហើយគេបានស្នាដៃខាងទឹកនំផ្អែមនេះម៉ែរដ្ឋាហ្នឹងគេថាម៉ែជាហើយម៉ែជាបាត់ហើយខំទៅត្រង់ឡើងណាហ្នឹងតែបីទីចាប់នេះគេថាគាត់បាត់ជើងគ្រូបាត់ហើយខ្លាចឈ្មោះភូមិបាត់ហើយតែពេលឡើងណាណៃយើលឹងថាបើផឹកអានេះទៅគ្រូបាឆ្ងាញ់គ្រូណែគូនសាខ្ញុំទីខាងផ្សេងខ្ញុំខាងទៀតចេះចេះមកបណ្ដាគូនសាគាត់
ចេះជប់ពុក4ឆ្នាំហើយជប់ពុក4ឆ្នាំចេះផ្សំតាមបណ្ដោយអូមានជប់ពុក4ឆ្នាំចេះផ្សំតាមអញ្ចឹងខ្ញុំបាក់ត្រូវជប់ពុកបាន4 10ឆ្នាំហ្នឹងបាត់ចេះគេណោះឲ្យចេះគេបាទនិយាយលេងអង្គុយជប់គុក4ឆ្នាំចេះផ្សំតាមទឹកមុំផ្អែមចិនឡាយទៅសំភារនិយាយសុំមួយសុំត្រង់ត្រង់សុំអីទៀងទឹកមុំអូអង្គុយមីសុំពៀងទឹកមួយទឹកមួយយាយនឿនអត់មានគីទេបានមកខ្ញុំបានពៀងទឹកមកបណ្ណាឲ្យយាយនឿនអង្គុយខំចូលទៅសុំមីឃុំលោកមីឃុំ3ដើមគេថាប្រគល់មកអត់នេះតែគេសុំទៅមីគេមិនដែលទៅដាច់ឯណាទៅជាទីអត់មានយ៉ាងថ្ងៃណាទេតើអាថ្ងៃណានឹងមានពីទឹកមួយនៅសុំអ៊ំពូមីងនិយាយតាគាត់មានធាជាថ្លាអ៊ំពូមីងជាថ្លាអោយខ្ញុំសុំទៀងទឹកមួយមកអត់បានអីនឹងទីទេគេអត់មានទឹកទៀងទេគេរងថ្ងៃដូចតែសុំដូចធម្មតាបានអីគេដូចដូចមានអំណោយដូចអីគេហៅទៅឲ្យទេមិនធម្មតាបានអីឲ្យគេទៅវិញយាយត្រង់សុំទៀងទឹកសុំទៀងទឹកសុំទៀងទឹកបានមួយមកសុំពីអ៊ំពូមីងខាងនោះទេក្រោយជួយលោកខ្ញុំឲ្យបានសុំពីងទឹកមួយមកខ្ញុំអរគុណច្រើនហើយខែណាក៏ដោយថ្ងៃណាក៏ដោយມັນកំណត់ចិត្តទេចុះលុយរត់យ៉ាប់ណាស់ត្រូវថ្ងៃនេះມັນថាបងប្អូនណានៅទីក្រៅទីក្នុងកម្ពុជាយើងនេះទេណាហើយសូមជម្រាបលាបាទអង្គគូមេងសុំពីងទឹកថាដូចមិនដែរបានអីគេហត់ត្នោបឯងគេគាត់ណាក៏ថាតោះថាមិនដែរបានអីគេតាមការពិតមានកម្មវិធីមានអំណោយមានអីដែលសប្បុរសជនអ៊ំពូមីចូលរួមតាមរយៈខ្ញុំហើយគាត់ទៅទទួលរហូតសោះគាត់ខ្វះតែពីងទឹកគាត់ចង់បានពីងទឹកអ៊ំពូមីហើយចេះសំឆ្នាំយើងមិនសំឆ្នាំហើយយើងទទួលទៅពីងទឹកមួយដល់ហើយតាមចាំអពើអត់គេសំឆ្នាំបាទលោកអីគេយកកូនវាធ្វើការវានេះញ៉ាំមកវិញពេញពេញវិខាតវាទៅដើមគូផាទីនវិញហ្នឹងតាមទីកើតបានខ្ញុំក៏មកត្រង់ត្រង់បានណានេះទៅប៉ុណ្ណឹងហាគេមកណាទេទេទៅហៅបើកើតកាំងងាយទេទុកនោះហើយគេឡើងគេសាច់រឹងនេះខ្ញុំឯងផ្សេងយើងមករៀបគ្រប់អស់អស់មករឺអីខ្លះអូយវាយសពោតទេកាត់តែមិនកត់ទៅនិយាយមើលឆ្នាំនេះទៅខិនឆ្ងុយដែរដើមរឹសនេះគាត់តែកាច់មិញខិនឡើងដល់នេះអានេះអាហ្នឹងមិនពេញផ្សេងណាដើមនេះស្អីគេបាត់តលទេនេះបាត់តលនេះខ្មៅនេះស្រាប់អូនោះបាត់តលនោះនេះបាត់តលចានេះអានេះអាខិនដែរនេះបាត់តលអានេះគេហៅញ៉ាំមកទៀតមកចាញ៉ាំតលញ៉ាំមកក៏បាត់តលអឺញ៉ាំម៉ៅតែប្រព័ន្ធមានដៃចាអូច្រើនណាមិនខលីងណានេះជីបប្រញាប់មិនស្រងគាត់បាននេះទេវัวក្លោតវัวគុយនោះអែងសាប់វัวក្តោរឹសក្តោកប្រុកបាទតិលជីបចាប់នៅជីនៅលូគួងហើយឲ្យឆ្នាំទាំងអស់នេះបើផ្សំរួចត្រូវប្រមាណមុខមុខជំងឺទេគេថាបើហូបទៅបាទទេផឹកថ្នាំគាត់ទៅរៀងដូចខ្លួនបានគេចាយើងចាក់ប្រុកស្រីណាថាពុកតើតើរៀងខ្លួនបានរៀងស្រីទឹកតើតើមាញ់តែផ្សំទៅត្រូវរឹងតោងបាតដល់ពេលឥឡូវថាហូបទៅដូចជាខ្លួនបាយនិយាយពីត្រូវទាំងខ្លួនបាយត្រូវទាំងរឹងតោងបាតត្រូវទាំងទីត្រូវទាំងអស់ហើយចុះចិត្តសៃចិត្តតោងឲ្យត្រូវចិត្តសៃចិត្តតោងហ្នឹងក៏ត្រូវដែរហើយមកពេលរោអញ្ចឹងផ្សំទៅក្នុង
យើងសំបានអាចត្រូវដូចជាវាប្រហែលថាការដែលយកមកគុតគួងគ្រួសារបានវិញជាវជាមួយឆ្នាំក៏បើខ្លះពាក្យសិនទៅ100ម៉ឺនម៉ឺនទៅហ៎អូអ្នកដែលខ្វះគឺជាពាក្យសិនទៅពាក្យសិនទៅបាទបាទមកស្វាយយើងតាមទៅគុំកែនទៅឃើញហើយមកយល់មកយល់នេះឯងបើគុំនេះខ្ញុំគឺមកទាំងដើមនេះបាញ់ស្គាល់អូឈឺណាស់ហ្នឹងរួចជួបល្ងាចហើយទៅមកបាទអសត់ខ្មែរកំចោលអំពូបេងចាបានតែបាត់សម្រាប់ដាំហូបទៅដាំហូបទៅបាត់ដូរឆ្នាំទៀតទៅអំពុមីងបាទដូរទៀតទៅដូររហូតអញ្ចឹងណាត្រូវយើងផឹកពេទ្យទៅណោមិនបាក់បើសិនតាអះអាងថាអត់ជាសពគ្រប់មុខខ្ញុំមានអះអាងទេអំពុមីងជួនកាលត្រូវជួនកាលមិនត្រូវទេវាមិនគ្រប់ណាស់ថាបើសិនតាសពមួយត្រូវគ្រប់តាមកជំនឿបីរឹកឈើបែបមានសពទេនំនេះជីខ្ញុំសពឆ្នាំអស់ទៅសំរក់ពេទ្យហើយឆ្លាក់បានមករក់ហ្នឹងឆ្នាំត្រូវឆ្នាំពេទ្យអស់ណាអត់ដៃត្រូវត្រូវអានឹងឆ្នាំថ្មីយូរតែមកកាប់ផាលអត់មានថ្ងៃហ្នឹងកាប់ផាលទាំងអស់នេះហើយនេះប្រងយកទៅខាងណាឆានយើងដូចនេះយើងដូចគូប្រការត្រាក់ម្លិះយើងហ្នឹងពេលវល់វល់វល់ធ្វើស្វាតុកតុកណតុកតុកតខ្លះបដាច់ក្រចាប់តខ្លះកំដាច់យកមកវិញតនៅលោកលេឆ្នាំចិនទី3គីឡូលេទៀតជាកាប់កាប់ផាលទាំងអស់បើនេះមានថ្ងៃហើយទៅភ្លីងម៉ូសាមកកាប់ទីតិចទេនោះបើគោអានឹងណាបាត់តលអានឹងវិញរកហ្នឹងកាច់មកភីគេទាំងហ្នឹងនេះបាត់តលនេះមិនត្រូវបាត់តលណាបាត់តលទេរបាក់រួចធ្វើញ៉ាំម៉ៅឬញ៉ាំម៉ៅអង្គឃើញទៅឃើញស្គាល់តលនេះអាខ្មៅខ្មៅនេះអាខ្មៅទៅក្តោកំរោកំនេះឈួយអាចទៅក្រៅក្នុងក្រុមគេចូលហើយអ្នកផ្សំឆ្នាំអត់ស្គាល់ហើយយូរសួរយូរយូរទៅអត់ស្គាល់ដឹងវិញអីមែនទេវិញអត់វិញអូយ៉ាងតោមសលអូយ៉ាងតោមសលអូយ៉ាងទីខ្លួនឯងហ្នឹងអត់មានស្គាល់អត់មានស្គាល់ច្បាស់ទេជីកទីមែនសលមកខ្ញុំតែបានជីកទេមែនសលមកតោចាំងហើយមិននិយាយដូចមើលទៅដូចក្រន់បើដែរដល់ពេលសួររឹសរឹសរឹសអានេះដឹងរឹសអីមែនទេហើយជីកមកខ្លួនឯងជាមួយម៉ែសោះលាក់នេះតែបាយរួយណាយាយហូបរួយហើយកូនបាត់អីភាសាឡើងគូគោចង់ផ្ដៅបាទហើយយប់ឡើងសុខសប្បាយអ្នកភូមិនេះទាំងអស់គ្នាអីសុខសប្បាយគេយប់ឡើងព្រាវក្រំផងណាយប់ឡើងទីស្មោកគេពីឡើងក្រំផងហើយមិនត្រង់ភ្លើងផងឯផងអីមិនអត់គួយមិនចាំភ្លើងមិនប្រកាប់ចូលបានណាទឹកវិជ្ជាថាអីមកចេះជំនាញទេឲ្យប្រកបណាហើយស្រស់ឲ្យប្រកបជាជាងទៅសិនហើយចឹងយាយអរគុណច្រើនអេក្រសួរលេងតិចបន្តួចព្រោះអត់សូវដឹងតែសួរសួរទៅសួរម្ដងម្នាក់ទៅវាមិនតែផ្ដាំប្រាប់អ្នកផ្សំឆ្នាំហើយផ្សំឆ្នាំស្គាល់ឫសឈើច្បាស់ណាមិនសួរផងត្រូវឫសដងផងត្រូវឫសដងបាទមិនថាឫសដងបាទត្រូវដល់សួរមន្ទុះឡើងថាហូបឆ្នាំខ្ញុំដូចបាយបានបើគេថាញ់ចុះថាតាមគេថាតាមគេហើយដៃម្ចាស់អ្នកផ្សំឆ្នាំនោះមានតែហូបអត់ទេតាមមុំនៃយកចាំខ្លៃលុបផ្សំលើខ្លួនឯងអត់ធ្វើខ្លួនឯងយកលក់ឲ្យតែគេមានអ្នកផ្សំឆ្នាំខ្លួនឯងមិនអត់ហ៊ានហូបគេខ្លួនឯងឮតែគេថាអានេះហូបទៅក៏ចេះត្រូវចេះហូបទៅមានអីអាម្ចាស់ខ្លួនឯងអត់ដឹងសោះគេមកវ៉ាន់ខាងនេះគិតកប់មិនអ
ឯងនោះវាបានរួចទៀតត្រង់នេះត្រឹមធម្មតាមកមុខមុខបាទអានេះកូនម្ដងមិនកូនទី4កូនម្ដង4ចុះដល់ពេលវាលកលក្រោយទៀតបានបានច្រើនបាន5អី6អីវាពូនដំបូងហើយអានេះអានេះឲ្យដល់ពេលវាលិចលិចនេះខ្ញុំឃើញវាលិចនេះខ្ញុំយកស្ដាយនោះនេះនៅមេ5ទៀតទៅលិចឈ្មោះទៅ2ទេហើមអស់ហើយហើយវាហូបទៅគួនអញ្ចឹងទៅហូបទៅគួនមិនស្អាយព្រីទេមកដល់ពេលចិញ្ចឹមទៅគាត់មិនស្អាយស្រុកហើយទីងគេមិនស្អាយព្រៃណាមានសមានខ្លះមានក្ហមនោះនោះក្ហមខ្ញុំយកទីងគេបានមួយម៉ោនោះនោះនោះអានោះនោះអាមួយនោះអានេះសិនស្អាយអានេះនេះវាកាត់ទីងគេអានេះបើសិនតែកូនឲ្យលក់បានមួយប្រហែលបើលក់បើខ្ញុំទីងពីគេមួយគូ5 10ដល់យើងលក់ចាញ់មួយគូក៏យើងលក់យើងបានដើមហើយយើងដល់លក់មួយ 30,000 40,000 តើអូដល់ពេលអញ្ចឹងយើងទិញគេមកគូ5ណប់តែយើងចាំយូរយូរទៅបានច្រើនទៅយើងបានច្រើនទៅយើងលក់រៀងធូរថ្លៃវិញហ្នឹងណាចាហ្នឹងហើយអូទិលិចអ្នកអ្នកអ្នកមកចង់បានមួយគូមួយគូវាលុយដែលលោកពូឲ្យមកខ្ញុំឆ្លៀតទិញអានេះឯងបាទចាខ្ញុំលោកពូជួយឲ្យមកខ្ញុំបានមកខ្ញុំទិញចាំមឿនចាំទាទៀមទៀតបានចាប់មកទីទៀតដាក់ក្នុងកាក្រមបាទចាទៀកបាផែ4ទៀតបាទទៀតបានចាប់ហើយលោកពូអស់លុយថ្ងៃនោះមកក៏ខ្ញុំឆ្នៃទិញឆ្នៃទិញចាដាំនេះដាំនោះដាំនេះទៅសម្រាប់តែអត់បានចាប់អាជីពក្រងស្បូវគេទេអត់ទៀតអត់ចេះអត់ចេះច្រូតអត់ចេះច្រូតចាចេះច្រូតអត់ដែរច្រូតផងបាទអាជីពព្រោះអីផ្សេងផ្សេងគេរួចអានោះយើងរួចអានេះទៅបាទរូបផ្សេងគ្នាណាចាបានអីហូបបាយថ្ងៃហ្នឹងបានបំបាឡាប់អកផងទៅដាច់បាយដែរលោកគ្រូខ្ញុំអើលោកគ្រូខ្ញុំបាទដាច់បាយហើយទីងកគេលោកប្រឡាចលោកអីក៏បានទីងបាន 20,000 លោកប្រឡាចបាន 20,000 លោករនងបាន 15,000 បាទដាច់បាយហើយនេះប្រាប់ត្រង់ជេងនឹងគ្រូអីអត់មានស្រែមានចង្ការងារផងយ៉ាងម៉េចណោះចាលោកបងអូនយើងជិតខាងមកមុខមកនេះនេះហើយលោកពូនេះខ្ញុំចង់អុយណែជាងនេះមកដាក់ដងដែរមានផលទៅដោះចេញដងឃុំនោះអត់ទាំងខូចទេដែរលោកពូអុយលុយខ្ញុំ8020រៀលលើកមុននោះខ្ញុំធ្វើដងធ្វើដងទៅប្រាប់ទៅកូនភាសាកើតអីមកដោះទៅអត់ឃើញធ្វើអុយវិញខ្ចៅខ្ចង់អីបាត់អស់លីងពូខ្ញុំយកទុកលុយទៀះលៀងទៅយកស្នប់គេទៅណាអស់នឹងយកនោះស្នប់ខ្ញុំយកទុកលុយលៀងអានោះប៉ិនវាបាក់វាបាក់ខ្ចៅខ្ចងអស់អាលីងហ្នឹងហើយមុនមូលហេតុអីបានថាដឹងទេប្តីមីស្ពន់គេមកដោះយកដាក់បូមទៅគេដល់ខ្ញុំប្រាប់ថាឃុំគេឲ្យរៀបដងវិញគេបើអីណេះ
វាគ្នាច្រើនទៅមួយដល់ខ្លះទៅដល់ពេលនេះខ្ញុំអោយនេះក៏ដោះយកទៅមកអោយខ្ញុំអានោះអត់ឃើញមានខ្ចៅខ្ចងអីផងបាត់អស់ហើយនេះសើជាងជំនាញម្ដងគេមកទីតែបើជាងដូចហុកហ្នឹងមានស្អីទៀតទីញទីញកាប់មកខ្ញុំយកទុកលើទៀតយកមកទុកដីឲ្យខ្ញុំខ្លាចវាបាក់វាអីនេះខ្ញុំទីញទៅយកអីដាក់ទៀតតែលោកពូអោយលុយលើកមុនខ្ញុំចំណាយធ្វើឲ្យបងប្អូនធ្វើទៅនឹកឃើញថាយើងប្រើទាំងអស់គ្នាដល់ពេលអញ្ចឹងអត់ធ្វើតាមផងខ្ញុំអោយមក